នៅកាលពីល្ងាចថ្ងៃទី7ខែមីនាឆ្នាំ2025កន្លងទៅគេឃើញមានទំនាស់មួយបានកើតឡើងនៅជិតផ្សារបូរីពិភពថ្មីកំបូលគម្រោងទី1តាមបណ្ដោយផ្លូវជាតិលេខ4ដោយកើតឡើងរវាងប្អូនប្រុសរបស់សទ្ធិនីអនឡាញអង្គញាត្រីដាណានិងបរោះពីរនាក់ជាម្ចាស់អាហារដ្ឋានព្រោះតែបរោះអាហារដ្ឋានមិនអោយប្អូនប្រុសរបស់អង្គញាត្រីដាណាម្នាក់នេះដាក់រទេះលក់ទឹកអំពៅនៅមុខផ្ទះដែលជាចំណែកផ្លូវម្ខាងទីទេបើតាមឲ្យដឹងពីលោកទ្រីវិយោថាដំបូងឡើយគាត់ដាក់រទេះលក់ទឹកអំពៅនៅមុខអាហារដ្ឋានមួយកន្លែងជិតផ្សារបូរីពិភពថ្មីកំបូលតែនៅម្ខាងទៀតនៃផ្លូវដោយមិនមែនមុខផ្ទះរបស់បរោះនោះទេពេលដាក់ភ្លាមៗនោះម្ចាស់អាហារដ្ឋានឲ្យបុគ្គលិករបស់គាត់ប្រាប់ថាមិនឲ្យដាក់លក់នៅទីនឹងទេហើយលោកក៏បានយករទេះលក់ទឹកអំពៅនោះចេញទៅដាក់កន្លែងផ្សេងមិនឆ្ងាយពីទីនោះទេក៏ប៉ុន្តែនៅពេលល្ងាចបន្តិចដោយសារតែទីតាំងនោះជាទីតាំងលក់សាច់អាំងរបស់គេដែរលោកក៏បានយករទេះមកដាក់នៅកន្លែងដើមក៏ស្រាប់តែបរិសទាំងពីរនាក់ជាម្ចាស់អាហារដ្ឋានខាងលើបានយកទឹកមកបាញ់ដាក់លើរូបលោកនិងរទេះលក់ទឹកអំពៅមិនត្រឹមតែប៉ុណ្ណោះក៏យកបំពង់ពន្លត់អគ្គិភ័យមកបាញ់ម្សៅដាក់ថែមទៀតបើតាមប្រជាពលរដ្ឋនៅក្បែរនោះបានឲ្យដឹងថាម្ចាស់អាហារដ្ឋានទាំងពីរនេះជាបរិសស្រឡាញ់ភេទដូចគ្នាហើយពួកគេមិនសូវត្រូវជាមួយនឹងអាជីវករនៅក្បែរៗនោះទេម្ចាស់អាហារដ្ឋាននេះតែងតែលក់កោភ្ញៀវដែលចូលមកទទួលទានអាហារជាញឹកញាប់ដូចជាលក់ក្នុងតម្លៃថ្លៃហួសហេតុនឹងត្រូវបានអាជ្ញាធរចុះមកអប់រំជាច្រើនលើកច្រើនសារដល់ឡែកក្នុងទំនាស់ជាមួយនឹងលោកទ្រីវិយោប្អូនប្រុសរបស់អង្គញាត្រីដាណានេះអាជ្ញាធរក៏បានចុះធ្វើការណែនាំនៅល្ងាចក្រោយពេលកើតហេតុតែមិនដឹងថាបរិសទាំងពីរនាក់អាចនឹងរៀងចាលឬនៅតែប្រព្រឹត្តដដែលនោះទេយ៉ាងណាក្រោយពីបានឃើញវីដេអូរបស់លោកទ្រីវិយោបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់ខ្លួននោះលោកជំទាវចិត្តធរហ៊ុនសេណាតនៅមិនស្ងៀមនោះទេព្រោះទង្វើមួយនេះហាក់បីដូចជាគ្មានក្រមសីលធម៌ជាមនុស្សតតែសោះមានរឿងអីត្រូវនិយាយគ្នាដោយសន្តិវិធីមិនមែនមកត្រូវធ្វើនៅទង្វើបែបនេះទេក្នុងនោះលោកជំទាវហ៊ុនសេណាតបានលើកឡើងថាមើលទៅហួសចិត្តអាពីរនាក់អាវក្រហមនឹងសូមសមត្ថកិច្ចយកទៅអប់រំម្ដងទៅដោយសារខ្វះចំណេះដឹងហើយបានសាហាវម្លេះមិនចែកគ្នារកស៊ីទេលក់មកខាងសោះវាចង្រៃស្អីបានមកធ្វើបែបហ្នឹងចំពោះអត្ថបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីពិតជាគួរឲ្យកោតសរសើរទៅលើបរិសជនបរទេសម្នាក់ដែលរើសតែក្មេងៗតាមកំណើសម្រាមដោះខាត់ក្លាយជាធនធានមនុស្សរបស់កម្ពុជាមានក្មេងៗឬសម្រាមបន្តិចទេត្រូវបានបរិសជនបរទេសម្នាក់យកមកដោះខាត់លាងសម្អាតនិងបណ្ដុះបណ្ដាលក្លាយជាធនធានមនុស្សដ៏ពូកែរបស់កម្ពុជាបរិសម្នាក់នេះក៏មានប្រវត្តិមិនធម្មតាពលគឺជាអតីតអ្នកដឹកនាំផលិតកម្មថតរឿង Hollywood ល្បីៗនៅលើពិភពលោកក៏ប៉ុន្តែលោកបែរជាបញ្ចប់អាជីពនិងលះបង់ប្រាក់ខែរាប់ម៉ឺនដុល្លារមកជួយកុមារនៅកម្ពុជាជាពិសេសកុមាររឹសសម្រាមទៅវិញបរិសជនបរទេសរូបនេះគឺជាលោក Scott Nixon ដែលជាស្ថាបនិកនិងជានាយកអង្គការមូលនិធិកុមារកម្ពុជាដោយដំបូងឡើយលោកមកលេងកម្សាន្តនៅកម្ពុជានិងបានទៅទស្សនាទីលានចាក់សម្រានក្នុងក្រុងភ្នំពេញគឺជាទីលានចាក់សម្រាមស្ទឹងមានជ័យពេលទៅដល់នោះលោកឃើញកុមារជាច្រើនកំពុងកាយសម្រាមដើម្បីយករបស់របរដែលអាចយកទៅលក់បានលោកក៏បានសាកសួរនិងជជែកលេងជាមួយនឹងក្មេងៗទាំងនោះនិងបានឲ្យពួកគេរើសរវាងលុយនិងសៀវភៅក៏ប៉ុន្តែមានក្មេងជាច្រើនបានរើសយកសៀវភៅព្រោះពួកគេចង់សិក្សាដូច្នេះលោកក៏បានត្រឡប់មកកម្ពុជាម្ដងទៀតហើយបើកសាលាអង្គការមួយនិងទទួលក្មេងៗពីកំណើសម្រាមមកបង្រៀនយើងនិយាយកាត់ទៅចោះចាប់ផ្ដើមពីរើសក្មេងតាមកំណើសម្រាមមកបណ្ដុះបណ្ដាលរហូតដល់លោក Scott Nixon បើកសាលារៀនវិទ្យាល័យនិងបច្ចុប្បន្នបើកសាកលវិទ្យាល័យទៀតនៅក្បែរអតីតទីលានចាក់សម្រាមស្ទឹងមានជ័យនោះការតស៊ូរបស់ជនបរទេសរូបនេះចំពោះសកម្មភាពបណ្ដុះបណ្ដាលកុមារជាច្រើននៅកម្ពុជាធ្វើឲ្យអនាគតភ្លឺស្វាងត្រូវបានរាជរដ្ឋាភិបាលកម្ពុជាគាំទ្រយ៉ាងពេញទំហឹងរហូតរដ្ឋាភិបាលទូលថ្វាយព្រះមហាក្សត្រកម្ពុជាប្រទានសញ្ជាតិខ្មែរដល់បរិសជនបរទេសរូបនេះផងដែរគូបញ្ជាក់ថាសកម្មភាពរបស់លោក Scott Nixon ក៏ត្រូវបានគាំទ្រពីបណ្ដាអង្គការនិងស្ថាប័ននិងក្រុមហ៊ុនឯកជនជាច្រើនក្នុងប្រទេសកម្ពុជាដែលបានឧបត្ថម្ភទាំងសម្ភារៈនិងថវិកាសម្រាប់ទ្រទ្រង់ដល់ដំណើរការរបស់អង្គការមូលនិធិកុមារកម្ពុជាដើម្បីទទួលយកមកបណ្ដុះបណ្ដាលកុមាររងគ្រោះនិងងាយរងគ្រោះនៅកម្ពុជា។